Chạy mít tàu cho ni thôi mình ấy. Lục cừu riệp trường đầm rây là cua thịt. ខាងនេះរៀបបានមកចាហៀងហើយបាទเงียบๆអឡៃតែតតមកមើលអេក្រង់ឃើញប្លង់មួយទៀតត្រង់ត្រង់ខ្ញុំយកមើលឃើញជ័យអឺចំណាត់ពលញាតញោមពុទ្ធបរិស័ទនេះគឺជាសកម្មភាពអឺប្រសងមហាកលិក1ធ្វើកលៃត្រោត្រោតម្រៃត្រោតម្រៃជឿជឿតម្រៃហ្នឹងគឺដាក់ជើងឲ្យកាលវាខ្ពស់បន្តិចមកវាស័កសមនឹងមហាកុដធ្វើតែលៀបឆ្នាំឡើងថ្មីថ្មីអញ្ចឹងណាយកឡានឡានលើចាប់បាត់ហ៎អូលើចាប់បាត់ហ៎មានឡានមកអត់រកមែនយ៉ាយមួយ
អត់ទេបងបងដើមពេញវិញយកមិញអមហើយដល់យកមិញអមអត់ឆាន់ទេ3យក4ថ្ងៃបាទបាទសូមអើអត់ដឹងងោបងខ្ញុំមកដល់អូនទៅរៀងងោដេកអត់ពេកហើយមើលតែអត់ដេកទៅនៅក្នុងចង់អូមែនអត់អត់វាបាញ់ពីទៀងទៀងអត់ពេកពេកច្រឡំណាមកវាអត់ណែបាញ់កំជួយចូលជាម៉ាណោះអូដល់ពេញពេញញ៉ាត់ណាស់នេះពោចាក់ថែមហើយបងអូមែនចាយណាទៅត្រង់ទៀតខាងនេះដែរគុំហូបគុំបាយសើមិនទីដៃចាក់ទេហេវាមិនចង់ចាក់ទេតែខ្ញុំថាបាល់ត្រង់ត្រូវតែចាក់អាបងពលាទៅរកពលាមែនណាអបអបគុំថាគាត់ពីបណ្ណថតទៅទីមើលមកបណ្ណមើលមើលហែកចាក់ឯងបើថតទៅហ្នឹងមិនមែនទៅអស់ជីវិតអស់ពុះបាយបលបលមកទីបាយឯងបលឯងអាយ9អត់ឯហ្នឹងអូយ3 4 5 6 7ត្រូវហើយមកពេកមកមកក្រោអត់នេះកាឡានេះអូអូខាងឡៃកាត់ខាត់ទេបងមកឥឡូវអឺអឺគ្រូហួបដល់8អត់ទៅនេះនឹងត្រូវកម្មនេះ2 3 4 5 6នេះនេះលើកម្មនេះមើលតែខ្សែនេះទៅរត់ទៅស្អាតអឺត្រូវទេត្រូវត្រូវលើកម្មត្រូវត្រូវលើកម្មត្រូវដូចគ្នាបត់ទៅហ្នឹងបត់ទៅហ្នឹងមកវាខុសតែទីជូចហ្នឹងជាងថ្មីបើវាវាយអត់ទេបាទ
ឃើញហើយបាទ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 โอ้ดักดักสัจจะยําหลบลายอัดเลยว่าไว้อ่ะเนาะอัดละอัดที่ซอได้เลยนี่บ่ซอไปไปซิจําวิฮะเดี๋ยวเก็บมองครับครับเป็นทางที่จะจําทุกเนี่ยมองเว้ยปันทานไอ้บลีติ๊กโหมเนี่ยบ้านหอบฉงายกัดชรีบหมดเนาะអងមកពីត្រុកកញ្ចក់អីមកឆាន់ទៅណាអូត្រុកក៏មានមានមន់មានទាមេជ័យកុំឲ្យក្តៅពេកមេក្តៅណាក្តៅណាស់មេជ័យមេចឹងបានហត់ទៅអូទឹកម៉ានម៉ែគូបងទៅបងទៅវោះទៅតឹងប្រហែល1ម៉ែត្រទៅវោះទៅតឹងប្រហែល1ម៉ែត្រណាំបងមើលជឿមកអានេះប៉ុណ្ណឹងផុតហើយ5 5អត់4អត់ជាង5ហ្នឹងត្រូវទេតាមអត់ដូចគ្នាអត់ទេ4អត់កន្លះអាយ៉ាកានេះអញ្ចឹងអាកូននេះ
ដៅចេះThank you.
យកយកសាច់ចាក់ហើយយកសាច់ចាក់ហើយសាច់ចាក់ហើយដាក់អាហ្នឹងពីលើឡប់ឡាយយកបណ្ដោយអញ្ចឹងដល់ពេលនេះពីរតង់បានឲ្យបាយមកពេកអេ
គុតអាចមើលធ្វើចង្ហាន់ធ្វើអីតាចបាយបានអីបាយថ្ងៃហ្នឹងផៃជិះគ្មានញាតិញោមយកចង្ហាន់មកទេមិនដាំហ៊ុនអိုင်းទៅបាយទៅដល់ហើយចាស់ទៅបងអមកអត់មកមកចំណុចតោញោមផងថាអាតំលើកទី1ទេញោមអើយតំលើកទី1ទេរឿងអត់រឿងអីហ្នឹងចាំមើលគេសំខាន់ពោះឆោតចាំមើលគេរៀបទៅញោមហើយតែបាត់ចូលរៀបជូរតែបាត់ចូលរៀបអត់ទៅអ
ែលហើយតែគាត់ហៅរៀបបងនោះគឺដំណើរទៅគាត់ហៅហើយរៀបអត់នៅគឺគឺបងឲ្យយើងនំទៅរៀបមកเตรียมได้ไหลเตรียมเตรียมได้ไหลเลยทําไม่เอาล่ะเตรียมเอามาตั้งเอามาตัดรีบตัดเตรียมสมองให้เจ๊นําปลักเตรียมไปปลักเตรียมสมองไตรแล้วบ่คือตามมันเหรอเดี๋ยวตามฮะเฮ้ยอะไรนี่ต้องแกะลอกไกลแกะลอกไกลอ่ะทําไมเลิกมาได้ลึกหมองรีบตามมันเหรอทำไมนี่ไม่ได้ทำไมยันยาวนั่นเนี่ยโตอันจะอายลงมาเลยแกไอ้เธอไอ้เธอคืออะไรกันตะพังมือเกียงเงินเงินพาพายที่จะตกฟ้าตึ้งเรียบได้กันแล้วเรียบตุ้งลุงเนี่ยไปลุงจับกันเถอะมือเกียงนี่โอ้ยโอ้ยอัดโอ้ยอัดอัดเลยก่อนเชียงปลาไม่ใช่ครูน้องมั้งเฮ้ยครูอยู่ไหนเออก็จะช่วยมาเจาะอัดแหละกูนจ้างนึงบ้านมาเนี่ย 2:00 นไอ้กูนจ้างนึงจ้างนึงบ้านสายไตบ้านมา 2:00 สายไตไอ้ถ้ากูนจ้างนึงមើលធ្វើការទៅចូលមើលលោកធ្វើការមួយ2 3 4បានហើយលើសបានហើយបានហើយស្ទប់យកទៅទៅមិនដាក់ទៅតែអាចបានទៅទៅមានប្រាទៅទិញហូបដូចនៅហ្នឹងនៅមិនបានដាក់ទៅទិញហូបមកកាន់កាមេរ៉ាបានពលលាញាតញោមទៅទិញហូបអើយទៅទិញហូបផងតាណាមកមកចាស់គ្រូបើសតបានបញ្ចេញស្នាដៃរៀបអត់ទៅត្រី2ត្រួនเอาจมสกังหมดจุ๊กเออเลิกที่จะฉันโกรธดิอ๋อเตี้ยๆอ่ะตอนมาน้องฉันมาน้องเตะๆปูนไปติ๊กครึ่งสล็อตจุ๊กนะเออมาจ๊ะครูเมกอดนี่นะน้องน้องกระกระนึกสมานทาบ้องเจ๊เรียบอัดซ้อนนี่ឥឡូវលោកវាយលុបលើទីផ្សារហ្មងសម្ដែងធួកចេះអឺរៀបអត់កចេះពីហុំឥឡូវលោកវាយលុបដាច់ហ្មងឥឡូវនេះម្ល៉េះទេទោះបីជាយ៉ាងណាបើយើងក៏ប្រពន្ធថាអឺឯងរៀបត្រង់ជ្រូកក្រឹបរៀបត្រង់ជ្រូកឲ្យស្អាតមើលថាលុបសម្ដែងមកណាវាយលុបទីផ្សារហើយបានបានរៀបត្រង់ជ្រូកទេណាមកតែថៃមើលមានម៉ែតមកនេះមានម៉ែតខ្សែមកបើស្អីមានម៉ែតខ្សែទៀតចុំយកឲ្យលឹកមកនៅវិស្វកម្មក៏ឃើញគវិក្បាលចុញមកបងមកឃើញអូណា
ទៀតមួយឆ្នាំហើយគាត់ធ្វើស្មាត់តឃើញអីហ្មងអានោះគឺស្អាតជាងអានោះបោះអឺផាជាខាងរត់ដៃជាងខាងកើតខាងកើតទឹកដៃថ្មីតែទី1ជាងទី2ស្អាតណាស់លើកទី3មិនអាចនិយាយទេត្រឹមមកការងារខុបពីការកូនណាការងារខុបពីការកូនមែនចាស់ចាស់រកពាក្យនិយាយទៅមកការងារខុបពីការកូនការងារជាងហត់តឯងការកូនខត់ហត់ពីមកភូមិជួនកាលផ្សេងផ្សេងមកចូលរួមគ្មានលួចវាតិចទៅអត់ទេសំលួចទៀតអាហ្នឹងរៀបអត់ផុសលួចដែរអើភាសាជាងគេហៅថាលួចហើយបើភាសានៅក្រៅគេអាចមិនខ្វល់ទូចផុសគេហៅអូអាចចូលទៅអោយយោលីយោអានេះអាចទៅទៅមកចាំលឿន